បាទអញ្ចឹងយើងមកគណនា limit យើងបន្តទៀតបាទហើយ limit នេះគឺ a ស្មើនឹង limit x ខិតទៅរក0 2ដកឲ្យ2កុសការ៉េ x នៅលើឲ្យដក 4x ការ៉េបាទអញ្ចឹងអឺដើម្បីគណនា limit នេះបានគឺយើងត្រូវជួសមើលរាងសិនណាតើរាងនៃ limit នេះរាងអីគេបាទអញ្ចឹងបើសិនជាយើងតាមមើល limit នេះគឺមានរាងបាទ0នៅលើបាទ0នៅលើ0OK អញ្ចឹងតើយើងអាចធ្វើយ៉ាងម៉េចបានចំពោះ limit នេះអញ្ចឹង limit នេះយើងត្រូវស្គាល់តកតងជាមួយនឹងរូបមន្តមួយចំនួនដែរបាទរូបមន្តមួយចំនួនក្នុងការប្រើប្រាស់អញ្ចឹងរូបមន្តនេះគឺមានរូបមន្ត sin ការ៉េ x បូកជាមួយនឹងកុសការ៉េ x គឺស្មើនឹងមកនឹង1ណាហើយបើសិនជាយើងចង់បាន sin ការ៉េ x គឺស្មើជាមួយនឹង1ដកកុសការ៉េ x បាទយើងអាចគណនាបានហើយហើយមួយទៀតយើងត្រូវស្គាល់ទៅនឹងបាទ limit បាទ x ខិតទៅរក0នៃ sin ការ៉េ x នៅលើ x ការ៉េគឺស្មើបាទស្មើ1ណាយើងអាចប្រើរូបមន្តហ្នឹងគឺយើងអាចគណនាបានហើយបាទចឹងយើងអាចជួយចែករំលែកលំហាត់ហ្នឹងទៅកាន់មិត្តភ័ក្តិយើងដែលត្រៀមប្រឡងបាក់ឌុបផងបានដើម្បីគាត់បានសិក្សាដែរអញ្ចឹងកន្លែងនេះលោកគ្រូនឹងគណនាបន្តទៀតតោះចឹងយើងមើលចឹងស្មើជាមួយនឹងបាទអឺ limit x ខិតទៅរក0ចឹងកន្លែង2ដក2នេះក៏ចាប់2ជាកតាទៅណាក៏ចាប់2ជាកតាវានៅសល់ឲ្យ1បាទដកជាមួយនឹងគូការ៉េ x បាទនៅលើឲ្យមកទៅលើឲ្យដក4 x ការ៉េបាទអញ្ចឹងបន្តទៀតគាត់ថាស្មើជាមួយនឹងអឺបាទ limit x ខិតទៅរក0ចឹងឡើយនេះ2ហើយ4គួរឲ្យស្រួលបានហើយណាគួរស្រួលបានហើយចឹងឡើយនេះវានៅសល់អឺបាទនេះសល់ហើយមួយទៀតគឺកន្លែងនេះកន្លែងនេះដុំនេះចឹងដុំនេះមួយដក sin មួយដកកូការ៉េអចឹងមួយដកកូការ៉េហ្នឹងយើងមើលរូបមន្តហ្នឹងប្រើរូបមន្តមួយណានេះយើងបំលែងនេះមកជាគេ sin ការ៉េវិញណា sin ការ៉េវិញចឹងកន្លែងហ្នឹងគួរឲ្យទៅសេមិនបានដែរគាត់សេថាស្មើជាមួយនឹងបាទ sin ការ៉េ x បាទការ៉េ x ណាបាទនៅលើឲ្យដក2 x ការ៉េបាទលុប2 x ការ៉េចឹងកន្លែងនេះកន្លែងនេះយើងប្រើរូបមន្តនេះមួយទៀតគឺរូបមន្ត sin ការ៉េ x ការ៉េស្មើមួយណារូបមន្តហ្នឹងណារូបមន្តហ្នឹងមកចឹងម្ដុំហ្នឹងកន្លែងហ្នឹងបាទម្ដុំកន្លែងនេះហ្នឹងគឺស្មើមួយណាចឹងអាចជាស្មើជាមួយនឹងអឺបាទ1នៅលើឲ្យដក2បាទ1លើដក2បាទហើយគុណជាមួយនឹងគុណជាមួយនឹង1បាទអញ្ចឹងនិយាយទៅ a យើងគឺស្មើនឹងបាទដក1លើដក1លើ2OK អញ្ចឹងចំពោះលំហាត់បែបនេះគឺយើងទី1ដាក់ជាកតាចាប់ពីកតាហើយគឺយើងត្រូវប្រើរូបមន្តបំបែកទៅជា sin ណាបានបើកលេខ1ដល់កូការ៉េទៅ sin ទៅដើម្បីជួរូបមន្ត sin ការ៉េ x នៅលើ x ការ៉េគឺស្មើ1បាទអរគុណច្រើន។